ឆេញស្អាតឆេញ បងប្អូនមុននឹងបានភេសជ្ជៈមើលទៅស្អាតភ្លឹងអញ្ចឹងមិនងាយស្រួលណាបងប្អូនមើលឲ្យហើយតាំងពីផឹកម៉ោង6មកថ្ងៃនេះងើបខកទៀតបងប្អូនងើបម៉ោង6មុំតែបើកទ្វាររួចត្មមតែបើកទ្វារវាយវាយតកឲ្យគ្រូគ្រូផងលក់ហីហងហីហងខ្ញុំបើកទ្វារព្រលឹមឡើងខ្ញុំនៅតែឯងទេដល់ពេលប្រហែលជាម៉ោង6កន្លះបានពុនចេញមកជួយលក់ បងប្អូនអើយមិនងាយស្រួលទេធ្វើជីវិតជាអ្នកលក់ពិបាកដែរហ្នឹងប៉ុន្តែគ្រាន់ថាយើងវារកលុយចាំផ្ទះវាស្រួលបងប្អូនហើយផ្លាសេពីមួយចូលមួយពីមួយចូលមួយបងប្អូនអស់ពីអាផ្លាសេអាយផ្លាសេដាស់ដាស់ហើយចូលវើកទៀតបងប្អូនយើងត្រូវមើលតាមដំណាក់កាលវាមិនចឹងទេបើអស់ទាំងអស់យើងវែងដែរហ្នឹងយើងផ្លាសេកន្លែងណាទៅកន្លែងណីទេបងប្អូនគេជាក់ច្រើនមុខបងប្អូនហើយអឺអានេះអីវ៉ាន់ដែលយើង ផ្លាសេរួចទៅដូចជាសបកឡាំងរបស់យើងត្រូវទុកម្ដុំនឹងយើងទុកលក់ទៀតបងប្អូនដូចខ្ញុំនិយាយពីដើមមកឥឡូវខ្ញុំផ្លាសេរួចអីចាប់ផ្ដើមប្រមូលសញ្ញាំចូលបោះចោលម្ដងនិយាយរួមទៅខ្ញុំការងារច្រើនមុខដែរបងប្អូនព្រមឡើងខ្ញុំចេញពីផ្ទះរួចបើខ្ញុំពេលណាទៅឆ្កាវិញបងប្អូនមួដល់កចេញជុំវិញជុំមកចេញពីផ្ទះរួចម៉ោង8បានដល់ឆ្កាម៉ោង8ជាងបានដល់ឆ្កាដល់ចឹងទៅមានអារម្មណ៍ថាជីវិតមួយនេះពិតជាហត់មែនទែនបងប្អូន ហឹមជីវិតប៉ុន្តែធ្វើដើម្បីគ្រួសារធ្វើធ្វើដើម្បីកូនបងប្អូនពេលយើងធ្វើយើងគិតពីអឺកូនហ្នឹងទៅយើងធ្វើអីក៏អត់ចេះហត់ដែរបងប្អូនគិតពីអនាគតកូនណាបងប្អូនយើងត្រូវធ្វើឲ្យថ្ងៃយើងត្រូវមានគោលដៅគឺកូនបងប្អូនជឿបើបងប្អូនគិតតែពីសវាយអត់គិតពីអនាគតកូនគឺកូនតែតោហើយឥឡូវយើងចាប់ដើមមកចាក់ចាក់ទឹកហ្នឹងបងប្អូនហ្នឹងឯងខ្ញុំចាក់ទឹកដាក់ ដើម្បីជូតតុកទូមុននឹងជូតហ្នឹងយើងដាក់ទឹកសាប៊ូដែរសាប៊ូសាប៊ូសាន់ឡៃសាប៊ូអីក៏សាប៊ូលាងចានយើងដាក់បន្តិចមកដើម្បីឲ្យមានជាតិសាប៊ូឲ្យមានជាតិសាប៊ូឲ្យវាមានធុំក្លិនក្រួយពេលណាយើងជូតតុកទូទៅវារៀងធុំក្លិនក្អូបធុំក្លិនក្លិនក្អូបក្រួយក្រួយណាបងប្អូនការងារខ្ញុំអញ្ចឹងឯងបងប្អូនផឹកឡើងបងប្អូនធ្វើថាខ្ញុំធ្វើអីនេះឃើញឯព្រលឹមឡើងនេះអញ្ចឹងឯងសម្អាតតុកទូ អើយនឹងស្អីស្អីទេបងប្អូនអើយការងារមិនស្រួលទេជីវិតជាអ្នកលក់បានប្រពន្ធជាអ្នកលក់នេះបងប្អូនហើយគឺខ្ញុំថាធ្វើអញ្ចឹងបងប្អូនហត់ណាស់បងប្អូនមកមករួចឡើងម៉ោង8បងប្អូនកន្លែងថ្ងៃហ្នឹងថ្ងៃហ្នឹងម៉ោង8បានរួចចាប់ពីអឺតុកទូហើយទូផាសេឥឡូវចាប់ដើមមកកន្លែងនំទៀតបងប្អូន ជូតរាល់ថ្ងៃចឹងហ្មងបើមិនជូតរាល់ថ្ងៃទេដីហុយប្រឡាក់ណាស់បងប្អូនអស់ពីមួយចូលមួយបើជាងអស់ពីមួយជាងចូលមួយជាងអស់ពីមួយចូលមួយអស់ពីមួយចូលមួយការងារបោសសម្អាតរួចទៅខ្ញុំឆ្លៀតពេលមកផឹកទឹកសិនបងប្អូនខ្ញុំផឹកទឹកក្តៅរាល់ថ្ងៃមកបោកខ្ញុំផឹកអស់បងប្អូនខ្ញុំផឹករាល់ថ្ងៃជាប្រចាំចឹងហ្មងហើយឆ្លៀតពេលនេះបងប្អូនមកមើលទេសភាពជុំវិញផ្ទះរបស់ខ្ញុំអឺផ្ទះរបស់ខ្ញុំនៅ នៅជីក្រុងបងប្អូននៅឆ្ងាយពីទីរួមខេត្តប្រហែលជា7គីឡូពីទីរួមខេត្តមកបងប្អូនដល់ចឹងទៅអត់សូវមានផ្ទះហ្មងទេបងប្អូន ផ្លាសេអ ហើយ ស់ពី នៅនៅតំបន់ខ្ញុំនៅតំបន់ស្រុកខ្សែចំការសបោសបោពិសេសគឺសបោឆ្កាចឹងហ្មងអានេះខ្ញុំផ្លាសេរួចអស់លេងនេះបងប្អូនមើលគឺភ្លឹងភ្លឹងចឹងហ្មងបងប្អូនអរគុណបងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរឲ្យបងប្អូនសុខភាពល្អទាំង